ឬជាកោសិសរបស់លោកសមាតបានលើកឡើងបែបនេះក្រោយពីគ្រូរបស់ខ្លួនរងការជេរប្រមាថពីមហាជនបន្ទាប់ពីទម្លាយរឿងលោកបិទសម្រាប់សូមរំលឹកឡើងវិញបន្តិចផងដែរថាតារាចម្រៀងលោកសុម៉ាច់បានចេញមុខបញ្ជាក់យ៉ាងញោមមាត់ពាក់ព័ន្ធទៅនឹងរឿងចោទប្រកាន់របស់លោកបឺសម្រាប់មកលើក្រុមគ្រួសាររបស់អធិរាជសម្ដេចមាសសិនស៊ីសមុទ្រថាបានទាមទារពីលោកនៅទឹកប្រាក់ចំនួន $20,000សម្រាប់ជាថ្នូរក្នុងការអនុញ្ញាតឲ្យពិនិត្យ DNA ក្នុងប័ណ្ណសម្ភារផ្ទាល់ពីលោកសុម៉ាច់ជាមួយនឹងក្រុមគ្រួសារលោកតាសិនស៊ីសមុទ្រពោលគឺកូនស្រីច្បងរបស់អធិរាជសម្ដេចមាសតែម្ដងបានធ្វើការបដិសេធទាំងស្រុងនៅការចោទប្រកាន់ដោយនៅក្នុងក្រុមគ្រួសាររបស់លោកសិនស៊ីសមុទ្របានបញ្ជាក់ថាអ្នកស្រីមិនដែលបានទូរស័ព្ទទៅលោកសម្រាប់ម្ដងណាឡើយគណៈពេលដែលអ្នកស្រីមិនដែលបានស្គាល់លេខទូរស័ព្ទរបស់លោកបិទសម្រាប់នោះទេនៅក្នុងវីដេអូនោះលោកសុម៉ាច់បានអះអាងថាលោកបានលឺនិងត្រជាក់ពីការនិយាយដោយផ្ទាល់របស់លោកបិទសម្រាប់ថាគ្រួសាររបស់លោកតាស៊ិនស៊ីសមុទ្របានខលមកលោកថាបើចង់ធ្វើតេស្ត DNA ត្រូវតែឲ្យលុយចំនួន $20,000ជាមុនសិនលោកបញ្ជាក់ថាចំណុចនេះក្រុមគ្រួសាររបស់លោកស៊ិនស៊ីសមុទ្របានបដិសេធទាំងស្រុងហើយលោកបានស្នើឲ្យលោកបិទសម្រាប់និងមហាជនមួយចំនួនគួរតែបញ្ឈប់រឿងនេះជាបន្ទាន់ហើយកុំឲ្យមានការភាន់ច្រឡំនិងវាយប្រហារមកលើក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រដោយមិនមានមូលដ្ឋានច្បាស់លាស់បន្ថែមលើពីនេះអ្វីដែលលោកធ្វើនៅពេលនេះគឺមិនមានបំណងចង់បានគេឈ្មោះល្បីល្បាញដោយសារតែរឿងនេះទេដោយលោកធ្លាប់ល្បីរួចហើយក៏ប៉ុន្តែលោកគ្រាន់តែឈឺចាប់ចំពោះក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រហើយក៏ចង់ដឹងការពិតរឿងនេះដើម្បីឲ្យមានភាពយុត្តិធម៌សម្រាប់គ្រួសារមួយនេះតែប៉ុណ្ណោះដល់ឡាយកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2023លោកសុម៉ាច់បានបញ្ជាក់ច្បាស់ច្បាស់ក្រោយពីពិភាក្សាគ្នាច្រើនលើករួចរាល់ពេលនេះក្រុមគ្រួសារដែលមានសាច់ញាតិកូនក្មួយអធិរាជសម្លេងមាសបានត្រៀមឯកសារផ្លូវច្បាប់រួចរាល់ពេលនេះអ្នកល្មើសនិងប្រឈមមុខចំពោះផ្លូវច្បាប់នៅពេលចុងក្រោយនេះហាក់មិនមានសញ្ញាណាមួយបញ្ជាក់ថាកូនស្រីលោកស៊ិនស៊ីសមុទ្រនឹងធ្វើតេស្តបែបវិទ្យាសាស្ត្រ DNA ជាមួយនឹងលោកបិទសម្រាប់នោះទេផ្ទុយទៅវិញថ្មីនេះលោកសុម៉ាច់បាននិយាយថាក្រុមគ្រួសារអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រនឹងតបតតាមផ្លូវច្បាប់ជាមួយនឹងលោកបិទសម្រាប់យ៉ាងណាមិញលោកបានបង្ហោះសម្ដែងដូចនេះថាភាពអត់ធ្មត់របស់ពួកយើងមានកម្រិតមានព្រំដែនកំណត់ពួកយើងឈរលើក្រមសីលធម៌សុជីវធម៌និងសេចក្តីថ្លៃថ្នូរឥឡូវនេះក្រុមគ្រួសាររបស់បងប្អូនកូនក្មួយរៀបចំឯកសារតាមប្រព័ន្ធច្បាប់ដើម្បីឆ្លើយតបវិញហើយក្រោយពីពិភាក្សាគ្នាច្រើនលើកច្រើនសារមកនេះគូឆ្នាំក្តៅយូរហើយដូច្នេះអ្នកដែលពាក់ព័ន្ធនិងអ្នកដែលបានជេរប្រមាថលោកម្ដាយនិងជាឧត្តមភរិយានឹងធ្វើឲ្យប៉ះពាល់កិត្តិនាមកិត្តិយសដល់ដងឧត្តមរបស់អធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រអាចប្រឈមមុខនឹងច្បាប់មិនខានកម្មអ្នកណាសាងអ្នកនោះនឹងទទួលការជឿងងល់ខ្វះការពិចារណាមិនទាន់ឃើញច្បាស់ជាបញ្ហាមួយធ្វើឲ្យសង្គមអន់ថយព្រោះគ្មានបានប្រយោជន៍អ្វីបន្តិចសោះមានតែការឈ្លោះជេរប្រមាថគ្នាបែកបាក់គ្នាដោយសារតែប្រកាន់ម្ខាងខាងទៀតចូលកង្វល់រឿងបុគ្គលអីដែលឡែកបើទោះបីជាលោកសុម៉ាខំប្រឹងការពារកិត្តិយសទៅដល់ក្រុមគ្រួសាររបស់អធិរាជសម្លេងមាសយ៉ាងណាក៏ដោយក៏ប៉ុន្តែមហាជនមួយចំនួនដែលគាំទ្រចូលចិត្តទៅដល់លោកបិទសម្រាប់នៅតែបន្តរិះគន់ជេរប្រមាថធ្ងន់ធ្ងរទៅលោកសុម៉ាដដែលក្នុងនោះបន្តពីបានឃើញបែបនេះនារីម្នាក់ដែលមានគណនី Facebook ឈ្មោះថាច័ន្ទធីកាន់បានシェアនៅសំណេរមួយនេះរួចភ្ជាប់ជាមួយនឹង caption ខាងលើថាគាត់ធ្វើជាគ្រូបង្រៀននៅសាលាខ្ញុំចូល10ឆ្នាំហើយគាត់ជាមនុស្សដែលមានសីលធម៌ណាស់យ៉ាងណាបន្ទាប់ពីមានការលើកឡើងនិងシェアនៅរូបភាពទាំងអស់នេះបានធ្វើឲ្យអ្នកដែលគាំទ្រស្រឡាញ់ចូលចិត្តទៅដល់លោកសុម៉ាច់ក៏បានទទួលស្គាល់ពីគុណតម្លៃរបស់គាត់ព្រោះតែកន្លងមកលោកសុម៉ាច់តែងតែបង្ហាញនៅសីលធម៌សច្ចធម៌និងគុណធម៌ចំពោះរូបលោកនៅក្នុង profile របស់លោកសុម៉ាច់បានបដិញ្ញាចិត្តហើយថាមួយជីវិតរបស់លោកមិនក្បត់ឧត្តមគតិនិងមនសិការរបស់ខ្លួនជាដាច់ខាតរក្សាឲ្យបាននៅសីលធម៌សច្ចធម៌សច្ចធម៌និងគុណធម៌